สังคมสิวลทากาดอเลงสกามจุนคือทัดในขนมตุ่มโรงในการรัฐบัตรสตรีเพียบอัตยตะในจบคมนึงมนตรีองการสังคมสิวลจมรอยเอาเมียนกากายลมอขนมปูตเนียกีอัตยตะในยกบอลเมียนบัตรสิวอสิสไรเตรียมตีอัตุลากาตุ่มและบัตรเจ้าประกันประช่างหนึ่งปุกีเนจมือโควิดดาวประบวนจำนวนปรามเนตเทศบานสลับนัดไทยนี่รวมนังบอลเมียนเซิงเซิงมวยจำนวนเตียดบาดเจียบบนต่อตะเตียนในขยมบาดเซกบนดัดโสมจูนปอดมันจากนิพุสนาบาดลูกในกัญญาจิตีมันตรัยองกาสังกรมสิเวิร์หาวกาดอเลงสกามจุนตรงตรีทมสรบชีวภัยเนี่ยท่าอายุทธรนังมีนตำรงการรัฐบัตรสสัยเพียบปุกเกในขังไกลปุนตเนียกีบาดรีไอในฉบับท่าตุลาการมันอาจดาตอนกรรมดาหรือก็ดาและคานามวยปะปอตะลอสสัยเพียบปัจจัยมันเตหรือก็สัยเพียบจมูลฐานได้เถียนเนียดอยรถละทมนนยุตีบาดปีรถนีวอสันตนเนสไรคายสุนอริกาจุมวินปอดเมนีกรมเนคลอมมลสติมนุริกุลตุลากาหนึ่งอัญญาทอได้เหมือนพร้อมดาวสติสไรเพียบเป็นเล่นอกรมสกรรมจนปุเกเตียมตี้อัยตุลากาดอกและคันแตงอวิ้งหนึ่งตุ่มและเจ้าหนึ่งบัดเจ้าดำใบอัยสกรรมจนอาจเฟอร์สกรรมพิบสังกุมกาเปียปริธานหนึ่งเฮียนเป็นจันมาเตะบานเป็นเล่นหลังวิ้งแนวน้อมเปี้ยสมาคมกาเปี้ยสติมนุอัดฮอกลุกสังแสนการณ์นะสมาคมจุ่มปูกาดอกเล่นสกรรมจนแตงอปนใต้ลกปรุยบารมท้าการดอเลงดอยพิชกและคันตังรังจิชรานมกชมวยนี้คือจิกาดะกำรัดและคันดอสกามชนขนมกาเจรวมกาเปียพอลประยาวจีดบันทายปีนี้ลงโยธาถอยบากาดอเลงนี้หากบรรทุบบรรทอยเพียบตามตังขนมสังกุมปนใต้สถานเพียบหลักที่ประเชษฐปไตยกัมพูชีเนื้อไตมันตอนเมียนเพียบประสาในลายเตะตอนแต่ทางเราทำอะไรก่อนเนี่ยเอาดอกบอลมาเพื่ออย่างนั้นเอาเยอะลงไปอย่างไม่ได้ที่โอ้บ่มน้องนั่นฉันแกดอกบอลพวกวัดขนมเนียมเชียร์ไปเชียร์ประวัติดอกใบโชรวมบนโลกนกนงกาช่วยแต่เราสังคมเชียร์ดอกบอลล้วนเราตามเราทำหน่วยวิตราสามครั้งแต่ประวัติรูปรูปเมียนเศรษฐกรรมนกกาโชรวมที่อยู่ที่สังคมเศรษฐกิจมีโยบายไอ้ตอนนั้นส่วนเรื่องคะแนนนี้ในการปฏิบัติในมิชแอมดอลสติมนุกัมพูชีในสไลจ่าสุพิบยลทาสมนมเรื่องสกรรมชนนี้หักบังให้ระวัตทำไมในประปอนตุลาการในกัมพูชีตามระยะการประชุมโตหนึ่งกาด่าไอทัดกล้องกาตรวจพินิจระยะเปลี่ยวมิชแอมดอลสติมนุกัมพูชีก็สวากุ้มจมพัวกาดอเลงสกรรมชนสติมนุปาริธานหนึ่งสกรรมชนสังกุมเนียเปลจงกรอยนี่ได้ปนแต่การสมรจไอสกรรมชนแต่งไล่เมียนโตนุกือเชียเจตนาพิชยิมทั่วอการจับขลุ่นหนึ่งกายเยี่ยยตามตำเนืองชัดเลือสกรรมชนกันลองมกคล้ายเชียเพียบสลบฉบับจำนายการดักสกรรมชนไอทัดกรองการตรวจปินัดระบาตุลากาวิ้งองการสถิมนุดดายจับตกทานนี่คือจิกาปดอลอำนาจไออัญญาท้อตามด้านสกรรมเพียบหนึ่งการเงียระบาสกรรมชนเนสไรจะสุเพียบเป็นโยธาจำนาการนี้หนึ่งอาจเรียรังหลับเพียบขนมการอนุวัตสถิสไรเพียบชิมูลท่านระบาปุเกជាមួយគ្នានេះមិឆាំដុលសិទ្ធិមនុស្សកម្ពុជាក៏អំពាវនាវឲ្យសមត្ថកិច្ចដោះលែងអ្នកជាប់ឃុំដោយសារតែការអនុវត្តសេរីភាពជាមូលដ្ឋានផ្សេងៗទៀតហើយទម្លាក់ចោលបទចោទទាំងអស់ពីសកម្មជនជាប់ឃុំប្រតិកម្មរបស់ក្រុមអង្គការសិទ្ធិមនុស្សនេះធ្វើឡើងក្រោយពេលតុលាការផ្ដន្ទាទោសសកម្មជននិងអ្នកការពារសិទ្ធិជាបន្តបន្ទាប់ឲ្យមានទោសតែបានកាត់តម្រឹមទោសជាប់ពន្ធនាគារជាង1ឆ្នាំហើយព្យួរទោសនៅសាលកិត្តិពីថ្ងៃទី5ដល់ថ្ងៃទី12ខែវិច្ឆិកាតុលាការបានដោះលែងសកម្មជនជាង20នាក់ឲ្យនៅក្រៅឃុំប៉ុន្តែភ្ជាប់លក្ខខណ្ឌជាច្រើនដូចជាការតម្រូវឲ្យសកម្មជនទាំងអស់ថាត់ក្រោមការឃ្លាំមើលតាមដានរបស់សមត្ថកិច្ចជាច្រើនឆ្នាំការបង្ហាញខ្លួនរាល់ខែនិងចូលខ្លួនតាមការកោះហៅរបស់សមត្ថកិច្ចនិងតុលាការព្រមទាំងការហាមឃាត់សកម្មភាពជាច្រើនទៀតក្រុមសកម្មជនជាប់បំរាមទាំងនេះហើយការឃុំខ្លួនជាង1ឆ្នាំមកនេះថាអយុត្តិធម៌និងទាមទារឲ្យតុលាការទម្លាក់ចោលបទចោទហើយផ្ដាល់សិទ្ធិសេរីភាពពេញទីដល់ពួកគេវិញសកម្មជនបរិស្ថានកញ្ញាភួនកៅរស្មីមានចំហថាបើទោះបីជាតុលាការដាក់បំរាមយ៉ាងណាក៏ដោយយុវជនបរិស្ថានទាំងអស់បដិញ្ញាថានឹងបន្តសកម្មភាពខ្លាំងក្លាដដែលក្នុងកិច្ចការពារធនធានធម្មជាតិនិងទប់ស្កាត់ការបំផ្លាញបរិស្ថានកញ្ញាជឿជាក់ថាការដោះលែងនេះទំនងជាអាចជាប់ពាក់ព័ន្ធទៅនឹងលក្ខខណ្ឌទទួលជំនួយផ្នែកបរិស្ថានពីសហគមន៍អន្តរជាតិទើបតុលាការព្រមដោះលែងដោយភ្ជាប់លក្ខខណ្ឌយ៉ាងតឹងរ៉ឹងជាច្រើនចំណុចចំណែកសកម្មជនបរិស្ថានទើបត្រូវបានដោះលែងម្នាក់ទៀត
គឺយុវជនលីច័ន្ទតារាវុធថ្លែងថារដ្ឋាភិបាលនិងតុលាការបានប្រើបទចោទរបៀបលេងសើចក្នុងការចាប់ខ្លួនពួកគេយុវជនរូបនេះថាការប្រើបទចោទរួមគំនិតក្បត់លើក្រុមយុវជនវ័យខ្ទង់20ឆ្នាំបានចេះឥទ្ធិពលអវិជ្ជមានលើរដ្ឋាភិបាលទៅវិញទេរីឯប្រធានគណៈបកផ្នែកឆ្នះលោកស៊ូងសុផាន់វិញលោកហៅការដាក់លក្ខខណ្ឌនៅក្រៅឃុំនេះថាជាសម្ពាធថ្មីដែលរារាំងដល់ការធ្វើនយោបាយនិងកិច្ចការសង្គមរបស់លោកតែយ៉ាងណាលោកនៅតែបដិញ្ញាក្នុងការធ្វើសកម្មភាពនយោបាយនិងចូលរួមការពៀផលប្រយោជន៍សង្គមឥតរាថយឡើយគាត់តំណាងមកដល់ពេលនេះគួរតែចាក់ជុំហើយបើកសេរីភាពទៅដល់គណៈរដ្ឋនយោបាយផ្សេងទេមិនមែនមានរឿងអីបន្តិចបន្តួចយកសាលាការឬប្រព័ន្ធច្បាប់យកដាក់ទោសទណ្ឌប្រកចម្រិតនេះវាធ្វើឲ្យជាតិនឹងដើរថយក្រោយវាធ្វើឲ្យសង្គមនឹងដើរថយក្រោយដូច្នេះគួរតែមានភាពចាក់ជុំក្នុងកិច្ចការងារនយោបាយឬក៏មានភាពចាក់ជុំក្នុងការដឹកនាំជំវិញករណីនេះវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពីរដ្ឋពិបាកលោកផៃសិផានបានទេនៅថ្ងៃទី13ខែវិច្ឆិកាតែលោកនិងមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតធ្លាប់បានបកស្រាយដូចគ្នាថាការសម្រេចទាំងឡាយក្នុងសំណុំរឿងរបស់សកម្មជននេះជាឆន្ទានុសិទ្ធិរបស់តុលាការតកតងនឹងការដាក់លក្ខខណ្ឌរបស់តុលាការលើក្រុមសកម្មជនអ្នកច្បាប់បញ្ជាក់ថាលក្ខខណ្ឌទាំងនោះមិនអាចរារាំងដល់សិទ្ធិសេរីភាពជាមូលដ្ឋានដែលធានាដោយរដ្ឋធម្មនុញ្ញបានឡើយសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី9និងជាប្រធានការិយាល័យមេធាវីអាស៊ីលោកគង់សំអនបញ្យល់ថាតុលាការពិតជាមានសិទ្ធិដាក់លក្ខខណ្ឌសម្រាប់ការដោះលែងមនុស្សអសន្នការហាមប្រាមជួបប្រស្រ័យតាក់ទងជាមួយបុគ្គលមួយចំនួនការត្រួតពិនិត្យនានានិងការព្យួរទោសតាមឆន្ទានុសិទ្ធិមែនប៉ុន្តែតុលាការមិនអាចដាក់លក្ខខណ្ឌណារារាំងដល់សេរីភាពបញ្ចេញមតិឬការបំបិទសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋដូចមានចែងក្នុងរដ្ឋធម្មនុញ្ញនោះទេពីទីតាំងក៏ត្រាប្រាស់នៅទិដ្ឋភាពរបស់គាត់ស្របតាមរដ្ឋធម្មនុញ្ញខ្ញុំយល់ថាមិនមែនជាបញ្ហាទេវាលើកឡើងតែជាសកម្មភាពលក្ខដែលតុលាការហាមគាត់ណាបើតុលាការហាមគាត់អានឹងគាត់មិនដាក់ធ្វើនៅសកម្មភាពទាំងឡាយណាដែលតុលាការហាមគាត់ទេជាមួយគ្នានេះអតីតសាស្ត្រាចារ្យច្បាប់នឹងជាអ្នកវិភាគនយោបាយបណ្ឌិតឡាវមង្ហៃបានបង្ហោះសារលើ Facebook ថាការពិតអ្នកជាប់ទោសពីបទញុះញង់ទាំងអស់នេះមិនបានប្រព្រឹត្តអំពើខុសច្បាប់ទេហើយពួកគេបានប្រើប្រាស់សេរីភាពខាងការបញ្ចេញមតិខាងសារព័ត៌មានខាងការបោះពុម្ពផ្សាយឬសេរីភាពខាងការប្រជុំដោយសន្តិវិធីក្នុងព្រំដែនរដ្ឋធម្មនុញ្ញកំណត់លោករិះគន់ថាតុលាការដែលកាត់ទោសពួកគេពុំឯករាជ្យហើយតុលាការមិនបានអនុវត្តកិច្ចការពារសិទ្ធិសេរីភាពរបស់ពលរដ្ឋដោយមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញនោះឡើយបណ្ឌិតឡាវមង្ហៃហៅការដោះលែងសកម្មជនមានភ្ជាប់លក្ខខណ្ឌនេះថាមិនខុសអីនឹងការចេញពីគុកជញ្ជាំងឥដ្ឋមកចូលគុកឥដ្ឋជញ្ជាំងប៉ុន្មានទេចា៎នេះខ្ញុំខែសុណងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកដនាងកញ្ញាជាទីមេត្រីលោកដនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទទន្ទឹមគ្នានេះដែរអ្នកជាប់ឃុំដែលតុលាការទើបនឹងដោះលែងកាលពីពេលថ្មីៗនេះបានអះអាងថាពន្ធនាគារគ្មានការរៀបចំត្រឹមត្រូវគ្មានអនាម័យនិងមានអំពើពុករលួយបាទពួកគេនិងមន្ត្រីសង្គមស៊ីវិលបន្តជំរុញឲ្យរដ្ឋាភិបាលកែលម្អបញ្ហានេះឡើងវិញដើម្បីឲ្យពន្ធនាគារសមជាកន្លែងអប់រំនិងកែប្រែមនុស្សបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកយុនសាមៀនរាយការណ៍ជុំវិញព័ត៌មាននេះសកម្មជនបរិស្ថានសង្គមនិងនយោបាយលើកឡើងស្រដៀងគ្នាថាជីវិតក្នុងពន្ធនាគារនៅតែជួបបញ្ហាដដែលដូចជាបន្ទប់ចង្អៀតណែនគ្មានទឹកស្អាតប្រើប្រាស់គ្មានថ្នាំព្យាបាលត្រឹមត្រូវបាយម្ហូបគ្មានអាហារូបត្ថម្ភនិងគ្មានអនាម័យជាដើមសកម្មជនចលនាមេដាធម្មជាតិលោកធុនរដ្ឋាបានទើបចេញពីពន្ធនាគារថ្លែងប្រាប់វិទ្យុអស៊ីសេរីថាឆ្មាំគុកមិនដែលផ្ដល់តម្លៃជីវិតអ្នកជាប់ឃុំក្នុងនាមជាមនុស្សនោះទេលោកលើកឡើងថាពន្ធនាគារមិនបានដោះស្រាយបញ្ហាចង្អៀតណែនបាយម្ហូបគ្មានអាហារូបត្ថម្ភនិងគ្មានអនាម័យគឺនៅតែកើតឡើងដដែលលោកបន្តថាបញ្ហាដែលអ្នកជាប់ឃុំជួបប្រទះស្ទើរគ្រប់គ្នាគឺការកើតកន្ទួលរមាស់បាយមានកន្លែងខ្លះក៏ផ្លោទៅកន្លែងខ្លះក៏ជ្រៀងទៅកន្លែងខ្លះក៏ឆៃទៅកន្លែងខ្លះក៏ស្អិនទៅអញ្ចឹងមកបាយនៅក្នុងអាធ្នីនេះវាចម្រុះអញ្ចឹងតែតែយើងហូបហ្នឹងវាមានឈុតខ្លួនផងហើយគេថានឹងទៅឈឺខ្លួនកូនខ្មៅផងតែយើងនេះនេះគាត់តែយើងឃើញតែរូបរាងក៏យើងមិនអាចហូបបានដែរជាស្ដែងក្មេងប្រុសកសវណ្ណឆៃអាយុ17ឆ្នាំដែលទើបចេញពីពន្ធនាគារថ្មីៗនេះមានស្នាមកន្ទួលរមាស់ពេញខ្លួនព្រោះបញ្ហាពន្ធនាគារគ្មានអនាម័យគ្មានទឹកស្អាតប្រើប្រាស់និងគ្មានពេទ្យគ្រប់គ្រាន់សម្រាប់ព្យាបាល
ស្រដៀងគ្នានេះដែរអតីតអ្នកជាប់ឃុំម្នាក់ទៀតជាសកម្មជនសង្គមយុវជនមួងសុភ័ក្រនិយាយថាពន្ធនាគារមានការបែងចែកបណ្ណៈហើយឋានៈសង្កូវមិនគ្រប់គ្រាន់លោកថានៅពន្ធនាគារមានតែឋានៈប៉ារ៉ាតែប៉ុណ្ណោះសម្រាប់ព្យាបាលជំងឺសពមុខជុំវិញបញ្ហានេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាទទួលស្គាល់ការលើកឡើងរបស់សកម្មជនដែលទើបមានសេរីភាពយ៉ាងនោះប៉ុន្តែលោកមិនទទួលយកការចោទប្រកាន់ទាំងស្រុងទេអ្នកនាំពាក្យរូបនេះពន្យល់ថាករណីមានស្នាមកន្ទួលរមាស់កើតចេញពីការឆ្លងពីអ្នកជាប់ឃុំចាស់ចម្លងទៅអ្នកជាប់ឃុំថ្មីហើយខាងពន្ធនាគារបានយកចិត្តទុកដាក់ព្យាបាលលោកបន្តថាពន្ធនាគារកំពុងដោះស្រាយបញ្ហាគ្មានទឹកស្អាតប្រើប្រាស់ភាពចង្អៀតណែននិងបញ្ហាខ្វះខាតថ្នាំព្យាបាលលោកថែមទាំងអួតអាងថារបបបាយម្ហូបរបស់អ្នកជាប់ឃុំល្អជាងម្ហូបរបស់កម្មកររោងចក្រទៅទៀតហើយរឿងបាយទឹកហូបមិនគ្រាន់ហ្នឹងក៏វាជារឿងពលិសដែរណាបាយគេថត់ឲ្យទៀតថារបបអាហារប្រចាំថ្ងៃរបស់គាត់ហ្នឹងយ៉ាងម៉េចណាគេខ្ចប់ឲ្យក្នុងកញ្ចប់បើនិយាយទៅហ្នឹងវាសំរុំជាងកម្មកររោងចក្រនៅខាងក្រៅទៅទៀតមកប្រអប់យើងអាប្រអប់អាដូចប្រអប់យើងខ្ចប់បាយហ្នឹងអបផ្លាស្ទិកទៀតហ្នឹងមិនបោះស្នោទេបោះផ្លាស្ទិកល្អទៀតហើយគាត់មានសាច់មានបាយមានប្រឡោគាត់ហូបអត់អស់គាត់ឲ្យឆ្មាទីទៀតហើយគាត់ថាហូបមិនគ្រាន់ទោះបីមានការអះអាងបែបនេះក្តីពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារក៏ដោយប៉ុន្តែអតីតអ្នកជាប់ឃុំនិងជាប្រធានសមាគមអាត6លោកនីសុខាលើកឡើងថាបញ្ហាក្នុងពន្ធនាគារមិនមែនជារឿងថ្មីទេលោកថាករណីនេះមិនបានធ្វើឲ្យពន្ធនាគារខ្លាចជាកន្លែងអប់រំកែប្រែដោយឈ្មោះនោះទេមន្ត្រីសិទ្ធិមនុស្សរូបនេះរិះគន់ថាបញ្ហាទាំងនេះបណ្តាលមកពីរដ្ឋាភិបាលខ្វះឆន្ទៈនិងមិនបានផ្តល់ថវិកាជាតិគ្រប់គ្រាន់ក្នុងការកែលម្អពន្ធនាគារពេលដែលខ្ញុំរស់នៅជាក់ស្ដែងហ្នឹងខ្ញុំដឹងច្បាស់ហ្មងគឺថាដូចជាមិនមែនជាកន្លែងកែប្រែហាក់បីដូចជាកន្លែងដែលធ្វើឲ្យអ្នកដែលទៅជាប់ហ្នឹងទៅរៀនសូត្រពីគ្នាអំពីអ្វីដែលមិនល្អមិនល្អនៅច្រើនបាទខ្ញុំគិតថានេះមកពីរឿងបញ្ហាកង្វះនៃឆន្ទៈនឹងធំបាទនៅក្នុងការដែលការយកចិត្តទុកដាក់នៅក្នុងការដែលឲ្យមានឆន្ទៈមុមុតក្នុងការកែលម្អខ្ញុំគិតថានេះវាជារឿងមួយធំគន្លងមកអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិក៏បង្ហាញក្តីបារម្ភអំពីស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារនៅកម្ពុជាពន្ធនាគារនៅកម្ពុជាបច្ចុប្បន្ននេះកំពុងផ្ទុកអ្នកជាប់ឃុំលើសចំនួនរហូតដល់ 300% ដែលมันអាចឲ្យពួកគេរក្សាគម្លាតសុវត្ថិភាពក្នុងពេលនៃការរាតត្បាតជំងឺ COVID-19 បានទីខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពចុងក្រោយដែលមានការដោះលែងសកម្មជននយោបាយសកម្មជនបរិស្ថានព្រមទាំងអ្នកទស្សនកិច្ចជាច្រើនអ្នកនៅក្នុងពេលបន្តបន្ទាប់គ្នាថ្មីៗនេះហើយនៅពេលនេះយើងនឹងអញ្ជើញសកម្មជនបរិស្ថានគឺក្រុមសកម្មជនចលនាមេដាធម្មជាតិលោកថនរដ្ឋាហើយនឹងកញ្ញាភូនកែវរស្មីដែលទើបនឹងរួចចេញពីពន្ធនាគារដើម្បីឲ្យពួកគាត់រៀបរាប់អំពីស្ថានភាពនៅក្នុងពន្ធនាគារហ្នឹងតើវាមានបញ្ហាយ៉ាងម៉េចខ្លះហើយនឹងបញ្ហាមួយទៀតដែលយើងនឹងជជែកដែរនោះគឺថាបញ្ហាសិទ្ធិសេរីភាពពួកគាត់នៅក្រោយពេលទៅចេញពីពន្ធនាគារនោះតើគាត់នៅទទួលការគាបសង្កត់បែបណាបន្ទាប់ពីចេញពីពន្ធនាគារហើយនោះហើយយើងនៅមានវាគ្មិនយើងមួយរូបទៀតគឺលោកអំសំអាតបាទលោកអំសំអាតគឺជានាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do ឥឡូវនេះខ្ញុំបានឃើញរូបភូនកែរស្មីនិងថនរដ្ឋាហើយខ្ញុំបាទសូមជម្រាបសួរអ្នកទាំងពីរពីចម្ងាយបាទចាជម្រាបសួរបាទអរគុណច្រើនបាទសួរបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់ដែលតែងតែប្រហែលចិត្តនឹកពួកខ្ញុំខ្លាំងហើយពួកខ្ញុំវិញគឺលឹះពីនឹកបងប្អូនទាំងអស់គ្នាមែនតើសប្បាយចិត្តមែនតើដែលអាចវិលត្រឡប់មកឲ្យបងប្អូនលើសម្លេងឃើញរូបរាងសាជាថ្មីក្រោយពីបែកគ្នាជាង14ខែបាទបាទតាមពិតទៅនឹកមែនរដងបងធ្លាប់សម្ភាសខ្ញុំធ្លាប់សម្ភាសប្រពន្ធគ្រូក្រុមគ្រូសាពុកម្ដាយបោះរដ្ឋាឬមួយក៏ភូនការស្មីហើយដឹងដំណឹងខ្លះខ្លះពីខាងពីពន្ធនាគារក៏ប៉ុន្តែថ្ងៃនេះខ្ញុំមានកិត្តិយសបានជជែកផ្ទាល់បានឃើញមុខគ្នាផ្ទាល់នៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេសម្រាប់ប្រទេសនេះហើយយើងនឹងមានភ្ញៀវមួយរូបទៀតដែលនឹងចូលរួមជជែកនៅក្នុងប្រធានបទនេះដែរគឺលោកអំសមត្ថក៏ប៉ុន្តែពេលនេះលោកអំសមត្ថមិនទាន់ឃើញមានវត្តមាននៅក្នុងការភ្ជាប់តាក់ទងក្នុងការពិភាក្សាក៏ប៉ុន្តែមុននឹងដល់លោកអំសមត្ថនេះខ្ញុំចង់ឲ្យឱកាសទៅដល់លោកអ្នកពីជាមុនសិនបាទរស្មីចំណៃដែរបន្ទាប់ពីចេញពីពន្ធនាគារមកនេះមានអារម្មណ៍មិនមានបានជួបក្រុមគូសាវិញតើចំណៃដែរបាទ
ចាចំពោះអារម្មណ៍ខ្ញុំក៏ជារីករាយមែនតើហើយការបានជួបមកបាក់ប៉ាជាថ្មីបានជួបជុំបងប្អូនក៏ដូចជាបងបងសកម្មជនដែលបានធ្វើការរួមគ្នាហើយនឹងមានការដោះលែងនៅថ្ងៃជុំគ្នាហ្នឹងហើយនៅមកពន្ធនាគារហ្នឹងមានអ្នកទៅទទួលច្រើនមែនតើខ្ញុំអរគុណអ្នកទាំងអស់គ្នាដែលឲ្យបំភ្លេចខ្ញុំជាមួយនឹងអង្គការសង្គមស៊ីវិលដែលបានធ្វើការដើម្បីទាមទាររងយុត្តិធម៌ហើយបើនិយាយពីការសុវ័យចិត្តហ្នឹងសុវ័យចិត្តពោះការរស់នៅក្នុងហ្នឹងដោយការដកហូតសេរីភាពរបស់យើងហើយហើយយើងចេញមកក្រៅវិញយើងអាចទទួលបានសិទ្ធិសេរីភាពក្នុងការដើរហើរការរៀនសូត្រឡើងវិញការជួបជុំឡើងវិញពិតជាមានការសុវ័យចិត្តហើយជាពិសេសថ្ងៃហ្នឹងបានចូលនិយាយនៅក្នុង OFA ហើយនៅបានជួបមួយបងប្អូនដែលកំពុងទស្សនាការ live ហ្នឹងខ្ញុំពិតជាសុវ័យចិត្តមែនតើចា៎បាទអរគុណរស្មីទន្ទឹមនឹងការសុវ័យចិត្តនេះដូចរស្មីនឹងរដ្ឋាភិបាលស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសមងរបស់អ្នកស្រីខែសនងមុននេះហើយសេចក្តីរាយការណ៍របស់លោកយុនសមៀនបន្ទាប់មុននេះបន្តិចហ្នឹងក៏បានរៀបរាប់អំពីស្ថានភាពរបស់អ្នកជាប់ឃុំនៅក្នុងពន្ធនាគារហើយនឹងស្ថាននឹងសិទ្ធិសេរីភាពនៅក្រៅការដោះលែងសកម្មជនបរិស្ថានសកម្មជននយោបាយនិងអ្នកទស្សនវិស័យមួយចំនួនទៀតបញ្ហាពីរដែលយុននឹងជជែកគ្នាអំពីនេះគឺថាសេរីភាពនៃអ្នកទាំងអស់គ្នានៅក្រៅពីមានការដោះលែងមកនេះវាយ៉ាងម៉េចបើប្រៀបធៀបនៅក្នុងពន្ធនាគារនឹងពេលដោះលែងមកនេះពីព្រោះថាមិញលើកឡើងអ្នកជាប់ឃុំដែលត្រូវបានដោះលែងមួយចំនួនលើកឡើងថាការដោះលែងនេះគឺស្ថិតនៅក្នុងរង្វង់មួយដែលគួរឲ្យព្រួយបារម្ភយ៉ាងម៉េចសិទ្ធិសេរីភាពនោះវាមានការរឹតបន្តឹងមួយចំនួនទៀតដូចជាការសិទ្ធិសេរីភាពឬការបញ្ចេញមតិនិងសិទ្ធិដទៃទៀតដែលខុសពីរដ្ឋធម្មនុញ្ញបានចែងហើយគាត់លើកឧទាហរណ៍ទៀតថាការដោះលែងនេះប្រៀបដូចជាលែងពីក្នុងគុកដែលហ៊ុំព័ទ្ធដោយជញ្ជាំងឥដ្ឋមកគុកឥដ្ឋជញ្ជាំងនៅខាងក្រៅវិញដំបូងនេះសូមជូនទៅរដ្ឋាតើរដ្ឋាយល់ឃើញយ៉ាងម៉េចដែរចំពោះការលើកឡើងរបស់អ្នកដែលជាប់ឃុំកន្លងមកប្រហែលថ្ងៃជាប់គ្នានេះនឹងមន្ត្រីអង្គការសង្គមស៊ីវិលដែលបារម្ភអំពីសិទ្ធិសេរីភាពរបស់អ្នកដែលត្រូវបានទៀបដោះលែងធ្វើជំនាញនេះបាទសូមចេញម្ដងទៀតខ្ញុំចង់អរគុណមែនតើមុនឆ្លើយសំណួរបងសូមអរគុណមែនតើដល់បងប្អូនទាំងអស់គ្នាពេលដែលខ្ញុំនៅក្នុងគុណធម៌ជាជាង14ខែនេះគឺខ្ញុំឃើញបងប្អូនគឺនៅតែមិនពេចពួកខ្ញុំទេគាំទ្រពួកខ្ញុំបើទោះបីតែគេចោទពួកខ្ញុំថាជាជនដែលទៅបកកលចលាចលធ្ងន់ធ្ងរដល់សន្តិសុខជាតិក៏ពិតមែនហើយរហូតដល់ចោទថាពួកខ្ញុំនឹងរួមកំណត់ខ្វាត់ទៀតក៏បងប្អូននៅតែជឿជាក់ថាពួកខ្ញុំគឺជាមនុស្សដែលស្អាតស្អំមនុស្សដែលមិនធ្វើអីដែលខុសទៅនឹងច្បាប់បងប្អូននៅតែជឿជាក់លើពួកយើងអានេះគឺជាកម្លាំងចិត្តដ៏ធំមែនទែនសម្រាប់ខ្ញុំហើយខ្ញុំជឿថាគ្នាខ្ញុំទាំង5នាក់ទៀតហ្នឹងក៏គាត់មានអារម្មណ៍មិនខុសពីខ្ញុំដូចគ្នាដែរដោយសារតែបងប្អូនប្រជាពលរដ្ឋខ្មែរបានគាំទ្រពួកយើងបានផ្ដល់ក្តីសង្ឃឹមបានផ្ដល់សេចក្តីទុកចិត្តតាមពួកយើងគឺពួកយើងអរគុណមែនតើហើយអរគុណដល់បងប្អូនអ្នកសារព័ត៌មានដែលតែងតែជួយឆ្អើលខ្វល់ខ្វាយតាមដានគ្រប់សាច់រឿងរបស់ពួកខ្ញុំទាំងពេលដែលខ្ញុំគឺឲ្យថាឡើងសវនកម្មពេលខ្ញុំកើតជំងឺ COVID-19 នៅក្នុងគុនធនីគាបញ្ហាជីវភាពគ្រួសាររបស់ពួកយើងទាំងអស់គ្នានឹងតាមដានដើម្បីចុះផ្សាយឲ្យមានការអាណិតសូរពីអស់លោកអ្នកមានអំណាចដែលបានបង្ខាំងសិទ្ធិសេរីភាពរបស់ពួកយើងឲ្យត្រឡប់មកវិញនេះបាទអរគុណខ្លាំងមែនទែនហើយក៏អរគុណដល់បងប្អូនសង្គមស៊ីវិលដែលមិនភ្លេចពួកខ្ញុំនៅតែជឿជាក់នៅតែជឿជាក់ថាសកម្មភាពរបស់យើងគឺជាសកម្មភាពដែលធ្វើដើម្បីសិទ្ធិសេរីភាពដើម្បីប្រជាធិបតេយ្យហើយមិនមែនជាការធ្វើដើម្បីប្រយោជន៍សម្រាប់តែពួកយើងប្រមាណអ្នកនឹងទេហើយខ្ញុំឃើញថាមានការចូលរួមខុសខលមែនទែនពីអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិទាក់ទងទៅនឹងការទាមទារឲ្យដោះលែងពួកខ្ញុំហើយនឹងអរគុណដល់បណ្ដាស្ថានទូតទាំងអស់ដែលកម្មវិធីប្រជាធិបតេយ្យព្រោះពេលដែលខ្ញុំស្គាល់នៅក្នុងនោះក៏ប្រពន្ធខ្ញុំប្រាប់ដែរថាគាត់បានទទួលស្ថានទូតហើយថាទូតលើកទឹកចិត្តនឹងអូខេហើយថាគាំទ្រសកម្មភាពរបស់ពួកយើងពេញទំហឹងហើយគេចាត់ទុកពួកយើងនេះគឺជាវីរៈបុរសគឺជាវីរៈនារីដែលគេហៅថាវាខ្ញុំរកនិយាយមិនចេញនៅពេលដែលមកខាងដែលជាអ្នកមានអំណាចដែលអាចនិយាយបានថាខ្ញុំរបស់ខ្ញុំអត់គាត់ហើយគាត់ចោទខ្ញុំថាក្បត់ជាតិចោទខ្ញុំថាញុយញងសន្តិសុខប៉ុន្តែមកខាងទៀតដែលជាគេហៅថាបរទេសសោះប៉ុន្តែគេធ្វើបែរជាគ្រប់គ្រងគេបែរស្រឡាញ់គេបែរចាត់ទុកពួកយើងជាជនដែលស្នេហាជាតិហើយគឺជាមនុស្សដែលកម្រមានបើមិនជាមាននៅក្នុងប្រទេសគេវិញគេនឹងលើកតម្កើងខ្ញុំអរគុណមែនតើហើយក៏ជាថ្មីម្ដងទៀតហ្នឹងគឺសមាជិកមែនតើដែល
ដែលខ្ញុំបញ្ជាក់ពីខាងដើមថាមានវត្តមានសាជាថ្មីមានរូបប្រជែកជាមួយនឹងលោកពូសាជាថ្មីមានគេហៅថាអាចប្រជែកជាមួយបងប្អូនឡើងវិញអាចនឹងប្រហែលជានឹងប្រហែលព័ត៌មានល្អទាក់ទងទៅនឹងប្រិយឈើខ្មែរទាក់ទងទៅនឹងក្របសម្បត្តិយកចិត្តជូនបងប្អូនឡើងវិញនេះគឺជាអីដែលខ្ញុំដេកសង្ឃឹមតាំងពីពេលដែលខ្ញុំចូលតែដល់ពុទ្ធនីតិដំបូងហើយខ្ញុំគាត់ថាថ្ងៃណាមួយខ្ញុំនឹងចេញមកវិញហើយខ្ញុំនឹងគេហៅថាទៅកន្លែងដែលគេបំផ្លាញខ្ញុំជឿថារៀបការជួយបងប្អូនដើម្បីបងប្អូនជួយគ្នាក្នុងការការពារក្នុងការថែរក្សានេះគឺជារឿងដែលសប្បាយចិត្តមែនតើសម្រាប់ខ្ញុំហើយងាកមកសំណួររបស់លោកពូវិញអ្វីដែលគេហៅថាខ្ញុំគិតថារឿងរ៉ាវនៅក្នុងពន្ធនាគារប្រមាណខែនេះគឺជាជួចចត់មែនតើវាគេហៅថាមកទោះបីជាអ្នកនាំពាក្យពលទានាគារគាត់បញ្ជាក់មិញនឹងថាបាយបាទអរគុណរដ្ឋាមុននឹងដល់ចំណុចនេះបងចង់ឲ្យរដ្ឋាបង្ហាញពីទស្សនៈនិងចំហរបស់រដ្ឋាមុននេះបន្តិចដែលមានការលើកឡើងអំពីសង្គមស៊ីវិលហើយនឹងអ្នកដែលទើបនឹងរួចចេញពីពលទានាគារថាការដោះលែងនេះនៅពេលនេះវាហាក់បីដូចជាស្ថិតនៅក្នុងរង្វង់មួយរឹតបន្តបន្តទៀតគាត់តែចេញពីក្នុងកន្លែងឃុំឃាំងដែលហុំព័ទ្ធដោយចិញ្ចាំងឥដ្ឋមកការហុំព័ទ្ធទៅដោយដូចជាគុកឥដ្ឋចិញ្ចាំងវិញដែលដល់កម្រិតនៅការបច្ចេកមតិកម្រិតនៅសេរីភាពឯផ្សេងៗពាក់ព័ន្ធនឹងការក្រោយពីការចេញមកពីពន្ធនាគារនេះតើអូនយល់យ៉ាងម៉េចដែរចំពោះបញ្ហានេះប្រកបណាបងបើទោះបីជាពួកខ្ញុំទាំង6អ្នកមានសិទ្ធិសេរីភាពមែនក៏ប៉ុន្តែសញ្ញាខ្លួនខ្ញុំផ្ទាល់ខ្ញុំបានកាន់សញ្ញាប័ត្រ2ចេញមកសញ្ញាប័ត្រទី1គឺញុះបង្កឲ្យអសន្តិសុខខ្លួនខ្លួនដល់សង្គមហ្នឹងដែលតឡាកាបានផ្ដន់ទីតោះរហូតដល់20ខែប៉ុន្តែឲ្យអនុវត្តតែ14ខែទេហើយត្រូវបងពិន័យឲ្យគេចំនួន4លានរៀលទៀតហើយមានលក្ខខណ្ឌបច្រើនដែលខ្ញុំមិនទាន់បានទៅជេរជាមួយមេធាវីខ្ញុំទេថាតើលក្ខខណ្ឌទាំងអស់ហ្នឹងច្បាស់លម្អិតបែបណាប៉ុន្តែអ្វីដែលខ្ញុំបានឮខ្លះខ្លះពីតាមសារព័ត៌មានហ្នឹងលក្ខខណ្ឌមានដូចជាសូម្បីតែខ្ញុំផ្លាស់ប្ដូរទីលំនៅក៏ត្រូវទៅជួលដំណឹងទៅអាជ្ញាធរខ្ញុំផ្លាស់ប្ដូរមុខរបរក៏ត្រូវទៅជួលដំណឹងទៅអាជ្ញាធរបាយណាក៏មកអូនឃើញមកត្រូវឃើញអីមានគេហៅថាករណីជាច្រើនទៀតដែលពួកយើងទាំងអស់គ្នាហ្នឹងគេហៅថាมันអាចមានសិទ្ធិសេរីភាពដូចពីមុនហើយសញ្ញាបត្រមួយទៀតដែលធំបំផុតហ្នឹងគឺរួមកំណត់ក្បត់ដែលខ្ញុំពោះចាត់ខ្លួនឯងដែរនៅពេលដែលគេចោតប្រកាន់ថាខ្ញុំរួមកំណត់ក្បត់ខណៈពេលដែលខ្ញុំកំពុងតែដេកអនុវត្តទោស20ខែរបស់ខ្ញុំអត់ទាន់ចប់ផងគេចោតមកបាត់រួមកំណត់ក្បត់មួយទៀតហើយសម្រាប់បាត់រួមកំណត់ក្បត់គឺតឡាការគ្រាន់តែឲ្យខ្ញុំនៅក្រៅឃុំបណ្ដោះអាសន្នទេអញ្ចឹងបើយោងទៅតាមផ្លូវច្បាប់ហ្នឹងគឺបើសិនជាខ្ញុំត្រូវបានតឡាការខឹងឬក៏ត្រូវបានតឡាការគេហៅថាមិនសប្បាយចិត្តបែបណាមួយទៀតនោះគឺគេនឹងហៅខ្ញុំចូលទៅវិញព្រោះគេឲ្យនៅក្រៅឃុំបណ្ដោះអាសន្នហើយដូចជាមានទៅបង្ហាញមុខនៅចំពោះឃុំខ្ញុំរស់នៅនឹងទៅកាន់ប៉ុស្តិ៍ទៅកាន់អីជាដើមហ្នឹងអញ្ចឹងសារ័យគឺរបស់ពួកខ្ញុំហ្នឹងដូចក្រុមសកម្មជនតន្ត្រីនិយាយអញ្ចឹងអត់ខុសទេយើងចេញតែពីគុកអត់ចេញមានចិញ្ចាំងដែលមានចិញ្ចាំងហើយយើងមកគុកមួយនេះគឺគុកអត់មានចិញ្ចាំងទេប៉ុន្តែគុកនៃការប្រយ័ត្នប្រយែងមែនតើប្រយ័ត្នប្រយែងខ្លាចគេហើយយើងទៅមានចិញ្ចាំងឡើងវិញព្រោះតែអាចថាវាឈឺចាប់ណាស់ហើយសម្រាប់ខ្ញុំគឺឈឺចាប់មែនតើដែលយើងជាយុវជនដែលខិតខំទៅលើការការពារទៅលើធនធានធម្មជាតិដែលជាទ្រព្យសម្បត្តិរបស់ប្រទេសកម្ពុជាដូចតែយើងបានបន្តទុកហើយអ្វីដែលយើងហួសចិត្តនោះគឺយើងនៅក្មេងៗអ្នកដែលចាប់យើងនោះសតើជាមនុស្សចាស់ដែលអាចនិយាយបានថាខ្ញុំដូចខ្ញុំនិយាយលេងនៅអាចនិយាយលេងផងនិយាយមែនផងនៅពេលដែលខ្ញុំផាយសាឡាអូតូខ្ញុំថាចាស់ចាស់ធ្វើបាបក្មេងហើយធ្វើបាបក្មេងនោះមិនមែនធ្វើបាបក្មេងតែគេហៅថាលេងលេងតែគឺធ្វើបាបក្មេងបែបជំនុំបែបគុំគួនបែបផ្សងទៅធ្វើហាក់ដូចជាតូនក្មេងប្រមាណអ្នកហ្នឹងគឺជាមនុស្សដែលធ្វើឲ្យគាត់ហ្នឹងប៉ះពាល់ធ្ងន់ធ្ងរមែនតើដែលជារឿងដែលខ្ញុំគឺថាសោកស្ដាយហើយនឹងមានអារម្មណ៍គេហៅស្ដុកខ្លួនមែនបាទតែខ្ញុំគឺមានសេរីភាពបើទោះបីជាយើងមានប្រព័ន្ធហ្នឹងតែសេរីភាពរបស់ពួកយើងត្រូវបានកាត់ច្រើនមែនតើខ្ញុំក៏ជំនឿដែរដល់តឡាការបើសិនជាមិនចង់ឲ្យបរិបទអន្តរជាតិនៅតែតោតោសាធារណជននៅតែតោតោសុំមេត្តា
គាត់ចូលប្រកាន់មកកាន់ពួកយើងខ្ញុំទាំង6នាក់ហើយនឹងក្រុមនៃយុវជនក៏ដូចជាសកម្មជនដទៃទៀតដែលធ្វើការទៅលើយើងសង្គមទាំងអស់គ្នាឲ្យរួចផុតពីការចោទប្រកាន់ដើម្បីផ្ដល់សិទ្ធិសេរីភាពឲ្យពួកយើងឡើងវិញឲ្យមានសិទ្ធិពេញលេញក្នុងការជួយក្នុងការការពារទៅលើទ្រព្យសម្បត្តិជាតិរបស់យើងបន្តទៀតបាទអរគុណរដ្ឋាឥឡូវយើងមុននឹងជូនទៅកញ្ញាភុនការស្មិចខ្ញុំបាទសូមអនុញ្ញាតជម្រាបសួរលោកអំសម្បត្តិបន្តិចសិនលោកអំសម្បត្តិទើបនឹងចូលមកខាងក្រោយសូមជម្រាបសួរលោកអំសុខសប្បាយទេទៀតបាទជម្រាបសួរហើយជម្រាបសួរបងអូនទាំងពីរផងបាទបាទជម្រាបជូនលោកអំសម្បត្តិដែរថាយើងលោកអំសម្បត្តិចូលមកខាងក្រោយបន្តិចដែលយើងកំពុងតែជជែកថាយើងនឹងលើកយកបញ្ហាពីរដែលសំខាន់នោះគឺថាទី1កងជជែកអំពីការកម្រិតសេរីភាពរបស់អ្នកជាប់ឃុំបន្ទាប់ពីមានការដោះលែងឲ្យនៅខាងក្រៅឃុំវិញនេះហើយនឹងជជែកមួយទៀតបញ្ហាសំខាន់មួយទៀតនោះគឺថាចង់ជជែកអំពីស្ថានភាពនៅក្នុងពន្ធនាគារដែលនៅក្នុងដែលពួកគាត់ទាំងសកម្មជននយោបាយសកម្មជនបរិស្ថានសកម្មជនអ្នកនេសការទាំងអស់ដែលជាប់ឃុំនៅក្នុងពន្ធនាគាររយៈពេលកន្លងមកនេះឥឡូវសូមជូនទៅកញ្ញាភុនការស្មីវិញតើនៅពេលដែលចេញពីពន្ធនាគារមកនេះឃើញរស្មីបង្ហាញនៅអារម្មណ៍ទឹកចិត្តសប្បាយរីករាយណាក៏ប៉ុន្តែទន្ទឹមនឹងការសប្បាយរីករាយបន្ទាប់ពីសប្បាយរីករាយទៅទៀតប្រហែលថ្ងៃទៅមុខទៀតនោះតើអាការៈរដ្ឋបិទសិទ្ធិសេរីភាពរបស់រស្មីនឹងមានជាក្តីបារម្ភឬមួយក៏ជាការរាំងស្ទះដល់ដំណើរការរៀបចំជីវិតឡើងវិញបន្ទាប់ពីចេញពីពន្ធនាគារដែរទេបាទចាសម្រាប់ខ្ញុំចំពោះការបារម្ភនឹងគាត់ជាមានដែរព្រោះថាវាមានច្រើនលក្ខណៈប៉ុន្តែដោយសារខ្ញុំអត់ធន់បានជជែកមួយមេធាវីច្បាស់ប៉ុន្តែគាត់ខ្ញុំដឹងថាចំពោះរឿងនៅស្លាវតហ្នឹងគេដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យឡើង3ឆ្នាំហើយហាមតាក់តងមួយអ្នកដែលមានឈ្មោះនៅក្នុងសំណុំរឿងហ្នឹងមួយគ្នាទៀតតែខ្ញុំយល់ថាវាធ្ងន់ធ្ងរហាមតាក់តងមួយអ្នកដែលនៅក្នុងហ្នឹងសត្វមិត្តភ័ក្តិឯងសត្វអ្នកដែលធ្វើការឆ្លងបាក់ឋានទាំងអស់គ្នាអញ្ចឹងគ្រាន់តែការជួបជុំរបស់ពួកយើងក៏វាអាចជាការបន្ថយឬក៏អាចជាការប្រឈមចំពោះការត្រឡប់ទៅពន្ធនាគារម្ដងទៀតដែលពួកគេហាមអត់ឲ្យយើងតាក់តងគ្នាអីបែបហ្នឹងហើយក្នុងនាមជាអ្នកដែលឆ្លងនៅធនធានធម្មជាតិហើយអ្នកធ្លាប់ធ្វើការបាតឋានហើយបើសិនជាយើងអត់តាក់ទងជាមួយពួកគាត់ឬមួយក៏យើងអត់ធ្វើសកម្មភាពអីទាំងអស់ដោយសារតែមានការដាក់គំនិតពីតុលាការហ្នឹងយើងឈប់ទៅធ្វើការពាក់ព័ន្ធមួយរឿងហ្នឹងឈប់ចូលរួមលើកទឹកចិត្តយុវជនផ្សេងៗអីពាក់ព័ន្ធមួយរឿងហ្នឹងវាដូចជាការក្បត់មួយឆន្ទៈខ្លួនឯងអញ្ចឹងវានៅតែមានការបារម្ភពាក់ព័ន្ធមួយការដាក់កំហិតឬមួយក៏គេហៅថាយើងនៅមានអាភិបគ្រូថ្នាក់ក្នុងការងារត្រឡប់ទៅពន្ធនាគារវិញនឹងហើយពាក់ព័ន្ធមួយទៀតការរៀងស្ទះនៃដំណើរជីវិតនឹងពាក់ព័ន្ធមួយការសិក្សារបស់ខ្ញុំព្រោះខ្ញុំរៀនអត់ទាន់ចប់ខ្ញុំទៅតរៀនឆ្នាំទី3នៅសាកលវិទ្យាល័យអញ្ចឹងអត់ទាន់បានទៅតលក្ខណងមួយខាងសាលាថាតើខ្ញុំអាចទៅបន្តរៀនឆ្នាំនឹងវិញបានអត់ឬក៏ត្រូវចាប់ដើមជាថ្មីព្រោះខ្ញុំបាននៅក្នុងពន្ធនាគាររយៈពេល14ខែហើយនឹងពាក់ព័ន្ធមួយការមួយរឿងលុយកាក់ឬរឿងថាវិការអីហ្នឹងក៏អញ្ចឹងដែរព្រោះយើងនៅក្នុងនោះយើងអត់បានធ្វើអីដើម្បីសំលុយទៅការរៀនបន្តទៅមុខទៀតរបស់ពួកយើងហើយនឹងក្តីបារម្ភពីប៉ាម៉ាក់គាត់ឃើញកូនធ្លាប់នៅក្នុងហ្នឹងហើយគ្មានប៉ាម៉ាក់ណាចង់ឲ្យកូនត្រឡប់ទៅនៅក្នុងហ្នឹងម្ដងទៀតទេគាត់តែងតែនិយាយថាឲ្យយើងទៅធ្វើអីផ្សេងដែលមានសមត្ថភាពទៅឲ្យយើងឈប់ធ្វើរឿងហ្នឹងទៅបើវាមានគ្រោះថ្នាក់អញ្ចឹងហើយយើងនៅធ្វើទៅអីយើងគួរតែទៅរៀនយកចំណេះដឹងហើយយើងគិតគូរពីគ្រូសាស្ត្ររាល់លុយទៅមិនឲ្យគ្រូសាស្ត្រយើងហ្នឹងមានទៅមិនគិតពីបញ្ហាប្រទេសជាតិអីច្រើនពេកទេបើហើយវាមានបញ្ហាអញ្ចឹងតែខ្ញុំចង់ប្រាប់ថាទោះបីជាមានរឿងអីក៏ដោយក្នុងនាមជាយុវជនយើងត្រូវបញ្យល់គាត់ពេលខ្លះចាស់ចាស់គាត់ឆ្លងកូនគាត់តែងតែនិយាយបែបហ្នឹងគាត់បារម្ភគាត់បែកយើងឡើងយូរអញ្ចឹងទៅគាត់ប្រកាសជាមានការហាមឃាត់អីទាំងអស់ហ្នឹងប៉ុន្តែខ្ញុំនៅតែលើកទឹកចិត្តឲ្យយើងបញ្យល់គាត់យើងនៅតែស្មោះត្រង់មួយឆន្ទៈខ្លួនឯងហើយយើងដឹងថាខ្លួនឯងបានធ្វើអីដើម្បីប្រទេសជាតិយើងដើម្បីធនធានធម្មជាតិយើងហើយនៅយើងស្មោះត្រង់មួយបេះដូងប្រជាពលរដ្ឋខ្មែរដែលគាត់ស្រឡាញ់យើងហើយនឹងរងយុត្តិធម៌ឲ្យយើងហើយនឹងជឿថាពួកយើងស្អាតស្អំហើយយើងរងនូវភាពអយុត្តិធម៌ទាំងអស់ហ្នឹងហើយសង្ឃឹមថាចាស់ចាស់គាត់នឹងលើកទឹកចិត្តឲ្យកូនចៅរបស់គាត់ចូលរួមមួយយើងនៅពេលណាដែលមានយុវជនចូលរួមច្រើនទៅការគេសង្កត់ទៅវានឹងថយខ្ញុំជឿថាតែពេលណាដែលមានកម្លាំងវិជ្ជមានច្រើនអាវិជ្ជមានហ្នឹងវានឹងបន្ធូរបន្ថយទៅវិញឯងចា៎បាទអរគុណណាស់អ្នកទាំងពីរយុវជនទាំងពីររូបទោះបីជាទើបចេញពីពន្ធនាគារឬមួយក៏នៅក្នុងពន្ធនាគារ14ខែកន្លងមកហើយក៏ប៉ុន្តែទស្សនៈនឹងទឹកចិត្តការបញ្ចេញមតិនោះក៏នៅតែឃ្លាវខ្លាដដែលបាទឥឡូវនេះសូមជូនទៅលោកអំសម្បត្តិសូមតែឃ្លែងលោកអំសម្បត្តិអំពីការរឹតបន្តឹងសិទ្ធិសេរីភាពក្រោយពីពួកគាត់ចេញពីពន្ធនាគារមកនេះដូចបានបញ្ជាក់នៅក្នុងសាលក្រមបញ្ជាក់នៅក្នុងសេចក្តីប្រកាសរបស់តុលាការជាដើមនោះតើវាខុសនឹងសិទ្ធិ
កតាសញ្ញារបស់អង្គការសហគមន៍ជាតិសេចក្តីថ្លែងការណ៍ជាសកលរបស់ស្តីពីសិទ្ធិមនុស្សឬមួយក៏ខុសពីច្បាប់រដ្ឋធម្មនុញ្ញយ៉ាងម៉េចដែរលោកអមសាដោយសូមជួនដល់សង្ខេបប្រសាយើងត្រូវជជែកនឹងប្រធានបបតទៀតបាទបាទខ្ញុំអត់លឺអូនដែលជាយុវជនមេដាធម្មជាតិក៏ដូចជាបងប្អូនយុវជនដែលធ្វើការងារសង្គមក៏ដូចជាការចូលរួមនៅក្នុងវិស័យលើកស្ទួយសិទ្ធិមនុស្សនេះអ្វីឬក៏សកម្មភាពកន្លងមករបស់បងប្អូនហ្នឹងគឺមិនមែនជាទង្វើខុសច្បាប់ទេគឺជាការអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ខ្លួនក្នុងការចូលរួមកិច្ចការពារធនធានធម្មជាតិបរិស្ថាននិងការលើកកម្ពស់សិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាប៉ុន្តែជាអកុសលដែលប្អូនត្រូវបានចាប់និងធ្វើការឃុំខ្លួនអស់រយៈពេលជាង1ឆ្នាំដែលយើងមើលឃើញថានេះវាជាការរឹតបន្តឹងនៃសេរីភាពជាមូលដ្ឋានរបស់ប្អូនដែលធានាដោយច្បាប់ជាតិណាច្បាប់ជាពិសេសរដ្ឋធម្មនុញ្ញនិងបទដ្ឋានអន្តរជាតិដែលស្ដីអំពីសិទ្ធិមនុស្សដែលរដ្ឋធម្មនុញ្ញយើងបានទទួលស្គាល់អញ្ចឹងហើយទង្វើនៃការចាប់និងការឃុំខ្លួនរបស់ប្អូនយុវជនមេដាធម្មជាតិក៏ដូចជាយុវជននិងសកម្មជនធ្វើការងារសង្គមកន្លងមកគេថាវាជាទង្វើមួយដែលរំលោភបំពានទៅលើសេរីភាពជាមូលដ្ឋានរំលោភបំពានទៅលើសិទ្ធិយ៉ាងធ្ងន់ធ្ងរដែលយើងជាអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សក៏ដូចជាមានសហគមន៍អន្តរជាតិក៏ដូចជាក្រុមប្រឹក្សាសិទ្ធិមនុស្សនៅតែទាមទារសូមឲ្យទម្លាក់បទចោទប្រកាន់ទៅលើអ្នកទាំងអស់គ្នាហើយដោះលែងឲ្យមានសេរីភាពដូចពលរដ្ឋធម្មតាដើម្បីឲ្យបងប្អូននិងអ្នកទាំងអស់គ្នាមានលទ្ធភាពក្នុងការចូលរួមក្នុងការអភិវឌ្ឍសង្គមដោយពលរដ្ឋដទៃទៀតផងដែរអញ្ចឹងបកមកវិញការដាក់លក្ខខណ្ឌទោះបីយើងឃើញថាបងប្អូនទាំងអស់ត្រូវបានដោះលែងហើយក៏ដោយដោយខាងមេដាធម្មជាតិគាត់មានសំណុំរឿងមួយទៀតដែលយើងឃើញថាបទចោទនេះវាកាន់តែធ្ងន់ធ្ងរទៅទៀតគឺបទអក្រិតតកតងនឹងរឿងរួមកំណត់ក្បត់មួយបទល្មើសថែមទៀតអញ្ចឹងយើងឃើញថាការចោទប្រកាន់ទាំងអស់នេះវាកាន់តែបង្ហាញអំពីការគៀបសង្កត់ការបន្តិចបង្អាក់ទៅលើសកម្មភាពក្នុងការចូលរួមរបស់យុវជនក្នុងការងារសង្គមក៏ដូចជាកិច្ចការពារបរិស្ថាននឹងថែមទៅទៀតបាទអញ្ចឹងអាលក្ខខណ្ឌដែលភ្ជាប់ចំពោះអ្នកដែលត្រូវបានដោះលែងបងប្អូនដែលត្រូវបានដោះលែងឬសកម្មជនដែលត្រូវបានដោះលែងហ្នឹងឃើញថាទី1មិនឲ្យឲ្យទៅបង្ហាញមុខនៅប៉ូលីសជារៀងរាល់ខែបាទចំពោះបងប្អូនយុវជនការពារប្រឋានហ្នឹងហើយមិនឲ្យមានការជួបគ្នាមិនឲ្យជួបមិនបើមនុស្សជាមិត្តភ័ក្ដិរឿងអីដែលមិនអាចជួបគ្នាបានទី2គឺបង្ហាញមុខនៅពេលដែលតុលាការកោះហៅទី3ការផ្លាស់ប្ដូរទីលំនៅត្រូវជូនដំណឹងហើយទី4ចង់ទៅក្រៅប្រទេសក៏ត្រូវសុំការអនុញ្ញាតអាហ្នឹងរដ្ឋបិតជាលក្ខណ្ឌមួយដែលរដ្ឋបិតសេរីភាពគ្រាន់តែថាបាននៅក្រោះក្រៅឃុំប៉ុន្តែកំណត់សេរីភាពពួកគាត់យ៉ាងរដ្ឋបិតអាហ្នឹងវាខុសទៅរដ្ឋធម្មនុញ្ញដែលតនីអំពីសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋខុសពីបទដ្ឋានអន្តរជាតិដែលស្ដីពីសិទ្ធិមនុស្សដែលការពារនិងលើកកម្ពស់ទៅលើសកម្មភាពនិងការងាររបស់បងៗយុវជនក៏ដូចជាបុគ្គលគ្រប់រូបចូលរួមនៅក្នុងសង្គមជាតិរបស់យើងអញ្ចឹងបញ្ហាទាំងអស់នេះយើងឃើញថាយើងនៅតែសោកស្ដាយទោះបីជាមានការដោះលែងក៏ដោយក៏បងៗត្រូវបានកាត់ទោសហើយអ្នកទាំងអស់គ្នាក៏បានកាត់ទោសហើយកាត់ទោះបីជាមានការតម្រឹមដើម្បីពធុវធោយស្ថានភាពប៉ុន្តែនៅតែជាការរំលោភបំពានទៅលើសេរីភាពជាមូលដ្ឋានរបស់បងប្អូននិងរបស់អ្នកដែលធ្វើការងារសង្គមដែលត្រូវបានដោះលែងទាំងអស់នេះហើយថែមលក្ខខណ្ឌមួយទៀតកាន់តែរឹតបន្តឹងគឺអ្នកដែលដោះលែងបដិសអាសន្នលក្ខខណ្ឌតឹងជាងហើយអ្នកដែលត្រូវបានកាត់សម្រាលហើយព្យួរក៏មានលក្ខខណ្ឌរហូតដល់2ទៅ3ឆ្នាំដែលលក្ខខណ្ឌទាំងអស់នេះគឺជាការរឹតបន្តឹងនៃការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ពួកបងប្អូននិងសកម្មជនការងារសង្គមទាំងអស់នឹងថែមទៀតផងដែរបាទដែលលក្ខខណ្ឌទាំងអស់នេះនៅតែទទួលបាននៅការរិះគន់អំពីសហគមន៍ជាតិអង្គទូតក៏ដូចជាអង្គការសង្គមស៊ីវិលដដែលហើយយើងជាអង្គការសង្គមស៊ីវិលគ
นายสิทธิ์มนุษย์ได้ทุกการแต่ตองหนึ่งไปหานี้ในแต่เตรียมเตี้ยสมอยต่ำเละเจ้าในบัตรจอดประกันเลื่อนเนี่ยต่างเอาคดีหายดังเลยเนี่ยมีสไลด์เพียบของการอ่านวัดในสไลด์เพียบเป็นเล่นระบบหลุดเป็นบาทบาทสมกุลลูกอมสมาร์ตเลยนี่ยืงประตอเติมจุดหมายมุ่งเด็ดคืออมปีสถานภิบในขนมปุตินิกีเยอะดังหายประมาณไกลนี่เนี่ยได้เติมหนึ่งดอกเลยปีเจมีปีปุตินิกีมองนี่เนี่ยน้ามันเนี่ยก็มันรุมโลงในเย่อมปีสถานภิบหลุมบ้านในขนมปุตินิกีเปียปอนน้ำปัญหาปวดลุยเปียปอนหนึ่งบอจุดหมายหาสิสไรภิบมการสไฟโรจุดหมายดังเงยจะดามหนึ่งการรู้เนยจะดามเลยนี่จังประตอเติมโบดอทนรถาโทรทัศน์แต่ต้นสถานภิบในครั้งปูตินิกีนี่เคยมีเกาเสาะเกาไอ้พอลตาในครั้งปูตินิกีนั่งเบียร์กับกริปปี้นอมเอาการใจการกอหรือมอกปิงกบาลหรือเอาเกาเสาะหรือมวยกอการเกาเสาะนี่เราสาธิตปัญหาใบมวยบาสมเชนบ้าบองแต่ต้นกันการเกาเสาะนี่มันแมนสาแต่ปูตินิกีเป็นปัญหาไอ้ตีแต่เจี๊ยดบงลายนั่นคือพยมกอเกาเสาะซาเมนเทนแต่ตอนใส่เชิงดาราวีอาจจะมีดาราวีนั้นเป็นเด็กเคลียร์กองอยู่จนในขมายไทยวรากรล้างสร้างวนาการดับบงนั้นคือก็ตลอดมาเว้นก่อนหนึ่งยี่ท่าเชิงดาราวีนั้นคือก่อนเจอมันจะใส่ก่อนเก้าสอกคือนั่นคือก่อนเก้าสอกล้างตั้งแต่ลากาในดับบงจังก่อนทัดก่อนเตรียมเตี้ยจนแต่ทอก่อนเตรียมเตี้ยแต่ลากาเมนไอเกลียบเพียบจังตั้งช่องก็โจรวมจีบวยก่อนโจรวมในขนมกาปองฮั่งคือให้ท่าถูกไหมสนาสมัยตลาการนั้นโทษแต่เลยโกกาไอเกลี้ยเราอยู่แต่ท้อดำไปกัดกันเลยอ่ะพวกยมนั้นมีนอยู่แต่ท้อแต่ซาแต่พวกยมนั้นคือตรายการอยู่แต่ท้อใส่เคลื่อนอยู่แต่ท้อน่ะฉันยมเกาสอดนั้นดำไปบอกฮางใบหลังไทยเราหดดอกยมด่าจัดคนไอ้ท่าเรียกร้องไปแต่ยมลานใส่หน้ากากที่ยมหนึ่งเกาสอดจุดเล็กดำไปเตรียมตีอ่อนตลาการนั้นพอดอลเพียบอันส้อมเหมือนยมพอดอลเพียบด้วยแต่ทอไอ้เพียงปลุกเพียงชิมเหมือนนุ๊กได้เหมือนบานปวดปวดคอโดยสกบาร์เพียงเหมือนจังเหมือนจังมาหายใจเพียงคือสะอาดสอมโดยกบาร์เหมือนเดิมบอกเพียงจังคือสะอาดเหมือนโลกมันเมียนปัญหาหน้ามวยมันเมียนกาตัวคอกไฟฉบับหน้ามวยตีดำใบเจาะการตลาดกาจังบอมบอลไอเด็กคือชิมลายตลาดกาจีเรียงรอดอมนั่นคือไต่ไต่ตัวการเกาสอบจิตเล็กบ่าบ่าเอาคนอะไรงี้มาปัญหาสถานภิบาลบ้านในขนมปูตินิกีเวงสมอยรถทาเรียบรอบดอยสังขายพรเดชสัตว์ปีบริยะโดยเนี่ยนอมปียุคทานปูตินิกีลุกนุสสาวนาบานเลือกลางในขนมสกัดเดริกาบอสบริษัทสิไซมุนินติจ้าทาก็ตัวสกอร์จำนวนคละปุจิในควาจันล็อกโดยการเรียบรอบระบบสกามจุนได้ตรบานดอเลนทำไมจำไม่นี่เรียบรอบจังแมนก็ปัญไตมาจำนวดมวยจำนวนที่นู้คือท่าจิกาเปลือแต่เราโดยจีมาฮบจำในอาหารจะดำกินมีริบจำหล่อนนะหล่อฮดเราเนี่ยครับฮบซอลเราชมาอิจิพองจำปูปัญญาในตารถทายเรียบรอบสังขารแทบจำนวดน้ำมุ้ยได้แปะปอนในขนมจีพิบมันปลอกได้หรือมวยก็บางฮันสถานพิบมันหล่อในขนมปูตินิกีนบาสุนเจย่อมกว่าแต่เรื่องความในใจย่อมพูดชัดได้ให้ช่วงมันตั้งถากก้อนติดอยู่จงรักงามในใจเต็มพวกช่วงใจเนี่ยได้จูบตัวคนไอ้ช่วงเนี่ยเคยบายนั่งคนไอ้ช่วงเนี่ยพลุอัศรอนั่งคนไอ้ช่วงคมคลำอัศรอนั่งคนไอ้จังโอนนั่งเราประตูเกี่ยวตัวเต้เกินหนึ่งใจไปปรักใจบายมากระทงเอาน้องเกี่ยวกับความเรื่องประตูนั่งประมาณได้ประตูไอ้กระทงยังเต้ประตูนั่งไอ้มีคนเดียวแบบภายเนี่ยหรือประตูคลำมีคนเดียวจัดแบบภายเนี่ยประตูคลำจราอันต่อตามนั่งให้สโลก็กระลักทองได้จังบันไดท่ามาไงกิจใจปีเปิลปรักมาเปิลนั่งไงแบบเปิลจังคือสโลปีทองนั่งใบปีทองไอ้สมัยขย่มขย่มขย่มหนีเจ๊ย่อยสมาร์ทตุ๊กช่องบันโฮมมาดองกุดในเปิดช่องช่วงคนตัวนี้กินดอกบงได้อัดบินเลยดอกน้องคุณส่งใบแต่มารอยเลยขมายนั่งคือสำหรับจัดโฮมให้ก่อโฮมเต้บันตังรุ่งเชียดจับปีไงนั่งเมาส์ตุ๊กช่องชกชกโฮมมาโฮมต่อมาดังมาโฮมเมาส์แต่ซาแต่ช่องแม่รอมท่าวิมันแมนเชียบอสเมียบออยมันเลยเขาตีอัดเมียนจีวิจิตรไกลกดแอบบายนังเมียนบายคลาสจีชายคลาวจังเติมจังช่องคือมันไอหกบานได้จังแบบอยากเป็นแต่ช่องจวบเชียงมาชนะนี่ช่องหกบานแบบโดนกดในไงปีปีใครจะไปไงกับมวยนั่งจะไปหรือไงจังไปประบังช่องหกหกไปประแต่แบบประนั่นเองจังช่องเขาบานแต่หมอกเป็นนั่นแหละช่องช่องปราชัยจะสาดแต่ช่องเขาตะลิงรวยจัง
ខ្ញុំសុខចិត្តពឹងពាក់ទៅលើប្រពន្ធខ្ញុំក្នុងការចំណាយលុយឲ្យខ្ញុំដើម្បីទិញឲ្យបាត់ផ្ទះអង្គមកធ្វើបាយញ៉ាំខ្លួនឯងធ្វើម្ហូបបន្លែពីខាងក្រៅញ៉ាំខ្លួនឯងឬក៏ទិញបន្លែដែលគេលក់នៅផ្សារហើយនឹងមួយទៀតហ្នឹងគឺយើងបង់លុយសម្រាប់បាយជាប្រចាំខែដែលមានអ្នកធ្វើឲ្យយើងហ្នឹងបាទដែលគេធ្វើប៉ុន្តែម្ហូបគេគឺល្អដែលយើងអាចទទួលគេបាននៅខាងក្រៅប៉ុន្តែសម្រាប់អាហារដែលជារបបរបស់ពលធនីគេហ្នឹងគឺតើតាអ្នកអត់លុយគ្មាន100លុយខ្មែរក្នុងខ្លួនហ្នឹងគឺអត់ជំរឿនទៅគាត់ហូបបើសិនជាគាត់ស្មៃតាជន់ជាប់ភូមិដតីដែលមិនមែនជាប់ចោតពីបាត់ល្មើដូចពួកខ្ញុំហ្នឹងបើសិនជាគាត់មានលុយល្មមហ្នឹងក៏គាត់មិនអត់ទទួលទានដែរគាត់សុខចិត្តហូបពងទាគាត់សុខចិត្តហូបត្រីប្រឡាក់សុខចិត្តហូបអីផ្សេងទៅពីអារបស់ដែលមានដល់បានន័យថាហូបមកហូបអាហារនឹងបាយរបស់ពលរដ្ឋគេគឺជាជំរើសចុងក្រោយអស់ជំរើសអស់ជំរើសទៅយើងហូបអាហ្នឹងជាអ្នកដែលខ្ញុំជាអ្នកដែលជួបផ្ទាល់ហើយខ្ញុំមិនចេះតែសម័យមិនចេះតែថាទេគឺឃើញខ្លួនឯងផ្ទាល់ភ្លក់ខ្លួនឯងផ្ទាល់ហើយនឹងដើមខ្លួនឯងផ្ទាល់អញ្ចឹងចង់ផ្ញើទៅគាត់វិញផងសូមឲ្យទៅមើលឡើងវិញហើយមុននឹងគាត់បកស្រាយជាសាធារណៈព្រោះអាចថាប៉ះពាល់ទៅដល់មុខមាត់ក៏ដូចកិត្តិយសរបស់គាត់ជាពិសេសហ្នឹងទៅកាន់ស្ថាប័នរបស់គាត់ផងដែរបាទអរគុណរដ្ឋាមុននឹងជួបទៅដល់រដ្ឋស្មីចង់ឲ្យរដ្ឋាបន្ថែមបន្តិចថានៅក្នុងពលទានជានោះក្រៅពីបញ្ហាម្ហូបអាហារមិនសមរម្យនៅមានអំពើពុករលួយមួយចំនួនទៀតនោះតើការអភិវឌ្ឍខ្លួនដែលស័ក្តិសមជាកន្លែងដែលអប់រំកែប្រែបានអានសភៅមានឱកាសមានអានមានសិទ្ធអានសភៅមានសិទ្ធស្ដាប់ព័ត៌មានវិទ្យុអីឬមួយក៏មើល Facebook អីបានខ្លះទេសូមឲ្យសុខែបបន្តិចមកនៅក្នុងនោះគឺគេមិនអនុញ្ញាតឲ្យយើងប្រើប្រាស់ទូរស័ព្ទទេហើយខ្ញុំចូលដំបូងហ្នឹងក៏គេមិនអនុញ្ញាតឲ្យយើងប្រើប្រាស់វិទ្យុដែរគេដកវិទ្យុមានវិទ្យុគេដកវិទ្យុតែពួកខ្ញុំចាប់ផ្ដើមទីមទីរឿងមានវិទ្យុដោយសារតែយើងមើលនៅក្នុងបទបញ្ជាផ្ទៃក្នុងរបស់ពលទានីគេហ្នឹងគេចែងពីសិទ្ធិទទួលបានព័ត៌មានដូច្នេះយើងបញ្ជាក់ថាវិទ្យុហ្នឹងគឺជាសិទ្ធិដែលខ្ញុំគួរតែទទួលបានសម្រាប់ទទួលបានព័ត៌មានអញ្ចឹងហើយបានជាយើងព្យាយាមទីមទីច្រើនដងទៅទៅគេអនុញ្ញាតឲ្យយើងហ្នឹងមានវិទ្យុអញ្ចឹងទៅតែវិទ្យុគឺគេលក់ថ្លៃអញ្ចឹងទៅដែលយើងឧទាហរណ៍បើនៅខាងក្រៅ40,000 រៀលអញ្ចឹងនៅក្នុងនោះអាច120,000ទៅ150,000រៀលអញ្ចឹងទៅព្រោះហើយมันពិបាកនៅក្នុងការយកចូលទៀតពិបាកនៅក្នុងការដែលយើងពឹងពាក់ក្នុងការឲ្យគេទិញមកឲ្យទៀតបាទហើយសម្រាប់ទស្សនាបដីកាសែតអីហ្នឹងគឺយើងអត់ដែលបានទទួលទេហើយសម្រាប់សភៅដំបងនៅអាគីរបស់ខ្ញុំហ្នឹងអាគីរកហ្នឹងគឺមានបណ្ណាល័យមួយបន្ទាប់ពីមានបណ្ណាល័យហើយស្រាប់តែប្រហែលខែតែសភៅអត់សូវមានទេសភៅតិចមែនតើឡូតរបស់ខ្ញុំពឹងពាក់មកគ្រូសាស្ត្រខ្ញុំឲ្យទិញសភៅផ្ញើចូលហើយចុងក្រោយហ្នឹងក៏បណ្ណាគីហ្នឹងគេបិទអត់សំដៅបណ្ណាល័យហ្នឹងគេបិទអត់ឲ្យមានសភៅមានអីឡើងវិញគេបិទទៅក៏ពួកខ្ញុំសម្រាប់ចាត់សុំរហូតទៅដល់បណ្ណាល័យធំមួយរបស់ពលធនគារដែលនៅកណ្ដាលហ្នឹងដើម្បីទៅសុំសភៅមកអានហើយសភៅក៏មានមិនច្រើនតែតូចទេហើយសម្រាប់ជាក់ស្ដែងដូចជាសភៅផ្ញើមកពួកខ្ញុំអានហ្នឹងក៏ខាងគ្រួសារគាត់ប្របាក់នៅក្នុងការផ្ញើដែរពេលដែលពឹងគាត់ឲ្យផ្ញើសភៅម្ដងម្ដងហ្នឹងគាត់បាទប៉ុន្តែគេឲ្យយើងអានធម្មតាទេគេអាចបើកស្រិតឲ្យយើងមានឱកាសអានធម្មតាទេបើសិនជាមានសភៅហើយនោះបាទបើសិនជាមានសភៅអាចអានបានធម្មតាប៉ុន្តែប្របាក់នៅក្នុងការរកសភៅអានហើយមួយទៀតហ្នឹងនៅពេលដែលផ្ញើសភៅពីខាងក្រៅមកហ្នឹងក៏ប្របាក់នៅក្នុងការផ្ញើសភៅជួបដែរអត់ជួបជួបវិញអាចស្ដាប់បានបទជួបអីខ្លះដែរមានស្ដាប់បានអសីសរីអីខ្លះដែរទេបាទពេលជួបអសីសរីអត់ទេព្រោះគេប្រយ័ត្នមែនតើព្រោះអសីសរីគឺជាដូចខ្ញុំចាំបានហ្នឹងគឺប៉ុស AM ប៉ុន្តែនៅក្នុងនោះបើសិនជាវិសុយើងមាន AM គេនឹងដកហូតតើតែមានវិសុតែមានតែ channel AM ទេដែលគេមិនដកហូតបាទអញ្ចឹងយើងអាចបើស្ដាប់បាន VOA បាទហើយវិសុបដាំងខ្លះខ្លះហើយនឹងព័ត៌មានពីវិសុស្ត្រី 103.5 ខ្លះខ្លះបាទដែលពួកខ្ញុំស្ដាប់ជាប្រចាំហ្នឹងសម្រាប់តាមដានព្រឹត្តិការណ៍វិវត្តជាពិសេសហ្នឹងគឺស្ថានភាពនៃជំងឺ COVID-19 ព្រោះនៅពេលកំឡុងខ្ញុំជាប់ពន្ធនាគារហ្នឹងគឺ COVID-19 គឺជាព័ត៌មានមួយដែលចាំបាច់បំផុតសម្រាប់ពួកខ្ញុំនៅទីនោះដោយសារតែយើងបារម្ភហើយព្រួយថាបើសិនជាជំងឺហ្នឹងពេលលោកដល់ពន្ធនាគារពួកអ្នកដែលមានហានិភ័យធ្ងន់ជាងនេះគឺពួកខ្ញុំនឹងដោយសារតែ
ตายสุขภาพบ้าเตียงแกให้ทาแกให้ตาผมเลียดได้สมใจใจจะติดใจทำใบกงใบกาเปียนในที่นู้นเหมือนเมียนกายงานในอาชีพบ้านสาวใบกงใบกาเปียนอากุลแล้วสมเตยพูนกายดัสใบตาเรียกเปียดบุญคายกับล้อมันในครั้งปุตตะดีกีเนี่ยบ้านทั่วสกามาเพื่อไปกระบ้านซับสายตุสนะกับนิดขนมกาสลายไปทานตะดอนเนี่ยจบคุ้มจมูกคดีมุ้ยกับเงาะใจเต็มอ่ะจะแปะป้อนหวยกาใจหรือไม่ใช่ไหมดังการเลือกตัดจับไอ้ผู้กวาดโจรุ่งสตาร์พอร์มินนั่งคือยังเฟอร์บ้านจราเหมือนแต่เอเตอร์เนี่ยได้ก่อนในรูมประตูมวยเยอะอ่ะเป็นได้ดองมังดับพอมีนั่งกูยังบางตั้งลืมตั้งดับต่างอ่ะคณีชมคณีนั่งแบบพอมวยแกอันสะเพอก็ยังชี้ยังเลือกตัดจับไอ้ผู้กวาดอันสะเพอได้ให้มวยกาสลังปะแทนผู้กวาดเพื่อจะนั่งจับอารมณ์มวยปัญหานั่งเจริญตุ๊กใบจีก็คอยเติมปีกลางนั่งก็เติมจับดอยบอดนั่งมือก็ตัวสกอตแล้วก็บ้านเพื่อจังแมนผู้ก็ปรัชญาจะตะก่อนหนังกายปลายให้เด็กนะเติร์ดเราถนัดชาเจนมาเว้นนั่งนั่งโจรูมวยยืนนั่งกอมจะรอยยืนให้หนุ่มประกาศอักขรเฟซบุ๊กมวยจำเสียสกามบอกเพียบบอกผู้ยืนนั่งตัวใบเจียมบ้านช่วยเอจราแล้วก็บ้านใจดมเล็กเอาบองปอนกอดให้เนี่ยจมเวงคืนกอดนั่งบ้านดังได้ให้ไอ้ได้กูอ่านนัดผู้กอดจึงเกสสำหรับย่อมคือมันเด็กได้ข้อมันเด็กได้ข้อเติร์ดกับหลายกายปลายบนใต้แปะปอนหวยกาเอาปรมเนื้อขนมนั่งวีออดมีนจีกาเอาปรมไอเอาไอละอ้อภาษาแต่ละอ้อปุกวัดให้จีบไปใส่คางอากระคำอากระกำเนี่ยคลาสใบแต่ก็คอนั่งก็รอบอัดจับของให้สกสกเตอร์นั่งเบอร์เจียกับหลักคายมาคายนั่งหาคะแนนเตอร์เรียนอากระกำเตอร์เรียนบางปีไงนั่งบัดไอเชิงก็คอนี่คะแนนเสียตอนจับห้องก็เลยเอาเตอร์เรียนเป็นเตอร์เป็นอานักเคลื่อนหาเตอร์เรียนก็หาเตอร์เรียนเตี๊ยบเตอร์จังเตอร์ปุกวัดนั่งก็เลยมีจำนองของการเตอร์เรียนให้มวยเตี๊ยบเนี่ยคลาสก็ปราประทนำเยียนจังเตอร์ก็ตระกับได้ทนำเยียนให้ก็คลีนเหมือนแต่ให้ไปได้เยอะประหยัดทนำนั่งเวียเธอยังมีจำน้องทางการบริโภคนั่งเชื่อให้ไปแต่ผู้กอดเตอร์ผู้กอดอัดเมียนลอยเนี่ยคลาสนั่งอัดเมียนกรูซาเกย์ไฟควอเตอร์ผู้กอดบางบุปผาอำเภออัดละอเองนะคะกลายนั่งกอดเตอร์ยามบายได้เชื่อระบบปกป้องเดี๋ยวนี้กินนั่งยมลือโลกนดสาวนานั่งกอดใหญ่ทางเกย์ริบจอมเอาไอ้เมียนต่างไอ้เก๊กระจับพลาสติกที่เราไม่ทาแต่ล้อชิมหอบหรือตามกรรมกรุงจะหอบเป็นแขกเดียดนั่งไงจ้าตอนใต้ขยมอันนี้ขยมรู้ในครั้งนั้นตัวในแข่งคนเดียร์เกียร์มอปีนั่งบัตรท้าเอาเบียร์กระเป๋ก็เบียร์อัดกระเป๋ได้ตอนใต้ก่อนแต่ท้าบัตรท้าเอาเรียบจำเจียบออฟสแนวเอ้ยเหมือนเนี้ยมาบอฟเอ้ยดึกเมื่อเติร์ฮอมฮุนซีวีไลเอ้ยนั่งอัดวีนเลยให้จานโจเตอร์หรือบอฟจานคือมีแต่จานใบมุ้ยสเปรย์ขยมโจเตอร์ก็ขยมวันมีแต่ตัวบานสเปรย์ได้ไงแต่บอกนั่นคืออัดมีนยำเอ้ยแต่ก็ให้มาหอบได้ขยมโจเตอร์ก็คือเกจจะหอเจ้าในมอทวีประตูเนี่ยสำหรับเนี่ยทั่วจากตาไหลสะโควิดตะบงนั่งขยมเคินให้ขยมกระทำว่าหอบนั่งเกยยำสอแล้วให้เกยยอดดาวมีจะบอกเหมือนขณีขยมให้บองเหมือนเทียบไปนั่งขยมให้นั่งกันยาลองเหมือนเทียบตั้งจะเหมือนขณีน้องขณีแต่เอิร์ดเมื่อสโลนั่งขยมความแต่คลันเมาส์ขยมกระตัวยอดบานแมนไงนั่งไงตะบงนั่งสุดจับยมจะเปียเลยเกผมเป็นเนี่ยลู่ไอ้นั่นนั่งส่งจะเปียเกติงมีช่องยำในเกช่องมีแต่เจ้าเอายำก่อนยำแต่หัวเคลียนเฟดให้ประตูเมื่อไงประตูที่ยมสารละมองยำสโลนั่งให้ตั้งเคินทางเตวีนกระดานกระดานนั่งยังอาญำบานเหมือนตอนใต้บัสลอสไปเว้นบันใหญ่แต่ตะกื้อรบอ๋อเตยำยำเตยแต่ตะกื้อนั่งมองยมีดบอดติดเสาได้ยำตะกื้อนั่งชิ้นงานมียางดาวผู้ยังได้ยำในกระดานให้แปะปอนเหมยเดินสลอบัสฮาสลอไอ้นั่งคืออุตหะเดบัสเซนเชียสลอละห้องสลอละห้องนั่งมาคายจบคดีให้ยังในกระดานหรือก็บองโอนการบังกอรุ่งจะได้ลดสาวนาเลือกล้างทางผู้ยังมีระบบอาหารละอ๋อเชียงกวดนั่งกวดทลบยำมาหกมามุกนั่งมาไงใบมาไงปีเปิลมาคาย30ทั้งไงออดพวกขยมตลบเมียนมาหกนั่งมาหมกนั่งมาไงปีเปิลมาคาย30ทั้งไงให้แปะป้อนมวยระบบอาหารยังในกระยังเมียนอาหารใบเปิลไปยังจบขนมปุ่นแต่เนี้ยเกี้ยยังเมียนอาหารแต่ปีเปิลเลยจังบองปอนน่ะได้ก่อนเมียนจีบเพียบกรุ๊ปกรอนสำหรับการกดกองอาหารในเปิลประเด็นนั่งก่อนหนึ่งเมียนพอปักปัวแปะป้อนมวยสกปรกกวาดคลังเหนือแตนจีบใส่สกปรกเพื่อคู่กับบาผู้เวียนละอ้อยจมพัวคู่กับบาจมพัวอาหารเปิลประเด็นนั่งจังยังอัดตัวบานอันนั่งให้ยังสังคมทางกวาดนังอาเมียนลาตะเพียบช่วยบองโอนแต่ก็ชอบนักท่องนั่งเอาแต่ตัวบ้านอาหารใบเป็ดโดยการรุนแรงในกระดาษเลยนะรัศมีดาสาตะปีเวลีบินรายชราหน้าปัญจดาสาตะปีเวลีเลยคนจูดาลูกอมสมาร์ตคล้ายตามปฏิลิกโดนซึมเกจชราหน้าปกลอมาเรื่องสิทธิเพียบนังการรุนแรงสอบตามสิทธิระบบเนี่ยจบคุ้มปัญจแล้วเป็นนี่มาอยากเรียนตามการเรียบร้อยระบบเนี่ยแบบเจงมอนทำบินปัญหาชราหน้าการหรืออังคณีระวิงเนี่ยตัวเมียนลุยเนี่ยตัวอ่อนลุยติดพองจะลิกโดนเราคือจะไม่ได้ส่งในสังขารดาสาตะปีเวลียังบัดสุบอคนเตะต้องในระบบปะฮะยังดังไงท่าปุ่นรีกี้ขนมเหมือนเนี้ยหมดไงได้จีบใบปอนผมใบร้อยยังจำอาจจะใบปอนผมใบร้อยดีอาจารย์ยังกึศมือท่าตามาหกใบปอนผมใบร้อยขนมหมดไงสิแบบ
អ្នកចប់ឃុំម្នាក់ហ្នឹងយ៉ាងម៉េចដែរប៉ុន្តែបើ 3,800 ហ្នឹងទៅដល់ពួកគាត់ទាំងអស់ហ្នឹងវាមិនសូវអីទេខ្លាចលោតទៅវិជ្រុះបាត់ខ្លះអីទៅអាហ្នឹងក៏ពិបាកដែរអាហ្នឹងដែលត្រូវគិតគូរនិងពិចារណាហើយកន្លងមកយើងឃើញថានៅក្នុងមិនទាន់មានបញ្ហារីករាលដាលនៃ COVID-19 នេះគឺមានការបើកឱកាសទលីសម្រាប់ក្រុមគ្រួសារអញ្ចឹងដោយបងប្អូនលើកឡើងអញ្ចឹងថាអ្នកដែលមានជីវភាពគ្រួសារធូរគ្រួសារធូរធារទៅគឺគេមិនសូវញ៉ាំបាយពន្យាគេទេគេញ៉ាំបាយខ្លួនគេដែលគាត់គង់នៅគ្រួសារឬក៏ដាក់ឲ្យអ្នកណាម្នាក់ដែលគាត់ដាំទៅហើយគេបង់ជាខែទៅទទួលទានទៅហើយអាហ្នឹងក៏មានឱកាសសម្រាប់អាហារពន្យាគេដែលសល់ហ្នឹងទៅដល់អ្នកដែលมันបានมันមានក្រុមគ្រួសារធូធីมันមានសូវអ្នកសួរសុខទុក្ខអីទៅក៏បានរបបដែលសល់ហ្នឹងក៏បរិភោគបានច្រើនចឹងទៅបាទអាហ្នឹងគឺយើងឃើញកន្លងមកគឺតាមនេះហ្នឹងបាទអរគុណលោកអីបញ្ហាដែលយើងឃើញថាកន្លែងពន្ធនគារនៅសុខគេទៅសុខយើងក៏ដែរគេថាមណ្ឌលអប់រំកែប្រែបណ្ដៃថាគេសម្ដៅទៅលើអ្នកដែលប្រព្រឹត្តបទល្មើសមិនឆឹមបទល្មើសអក្រិតដែលជាអ្នកប្រព្រឹត្តពិតប្រាកដមិនមែនដោយបងប្អូនដោយលោកគ្រូរងជនក៏អ្នកផ្សេងទៀតដែលទៅអញ្ចឹងនេះដែលយើងចាត់ទុកថាអ្នកទាំងអស់ហ្នឹងគ្រាន់តែជាការអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានរបស់គាត់តែតើសេរីភាពចេញមតិសេរីភាពជុំជុំប្រមូលផ្ដុំនិងការចូលរួមក្នុងសង្គមទេវាមិនមែនជាបទល្មើសដែលត្រូវចាត់ប្រកាន់ក្នុងខ្លួនទេអញ្ចឹងបើសិនជាគាត់រួចមកវិញនេះក៏នៅតែអយុត្តិធម៌ដែរព្រោះនៅតែរងនៅការចោទប្រកាន់ក៏ដូចជាកម្រិតសិទ្ធិរបស់គាត់អញ្ចឹងតកតងនឹងការអប់រំនេះយើងចង់និយាយថាអ្នកដែលបានប្រព្រឹត្តខុសហ្នឹងនៅពេលដែលចូលពន្ធនាគារហ្នឹងគេមានវិធីសាស្ត្រក្នុងការអប់រំគាត់ឲ្យគាត់កសាងខ្លួនដើម្បីឲ្យទៅជាមនុស្សល្អក្នុងពេលត្រឡប់មករស់នៅក្នុងសង្គមជាតិវិញคลายខ្លួនជាពលរដ្ឋល្អដែលរស់នៅសង្គមហើយមានសក្តានុពលរំញាមបង្កើតបណ្ដាទៀតប៉ុន្តែយើងឃើញពលនីយាបច្ចុប្បន្ននេះដោយបងប្អូនឃើញហើយអ្នកខ្លះចេញចូលចេញចូលអញ្ចឹងវាមិនមែនជាកន្លែងអប់រំកែប្រែចង្ការទៀតគេថាជាកន្លែងទៅរៀនសូត្របាត់ល្មើសពីគ្នាបន្ថែមទៀតដោយសារទី1ភាពជំនាញដែរនៃពលនីយាហ្នឹងហើយដាក់ចលោបឡំគ្នាហើយវាច្រើនវាអត់មានឱកាសទី2អត់មានការបង្រៀនជំនាញវិជ្ជាជីវៈបានគ្រប់គ្រាន់ទេហើយបណ្ដាល័យអីក៏មិនសូវមានក្នុងការអានដែរនេះគឺជារឿងមួយដែលយើងមើលថាមិនទាន់មានលក្ខណៈជាលក្ខណៈមណ្ឌលអប់រំកែប្រែក្នុងការអប់រំទេព្រោះប្រទេសគេខ្លះគេមានទៅដល់ពន្ធនាគារកសិកម្មពន្ធនាគារអរគុណលោកអំសម្បត្តិដោយសារតែពេលវេលាគូចាប់អារម្មណ៍ណាស់ចំពោះបញ្ហានេះប៉ុន្តែដោយសារតែពីលើខ្ញុំបាទសូមគ្រប់លៀនលោកវាគ្មិនទាំង3រូបតែប៉ុណ្ណេះសិនហើយសន្យាថាសង្ឃឹមថានៅបានជួបចែកវិភាសាគ្នានៅពេលក្រោយទៀតបាទជម្រាបលាអរគុណបាទជម្រាបលាបាទបាទបងហើយនៅបងប្អូនទាំងអស់គ្នាបាទលោកនាយកជាទីមេត្រីនៅថ្ងៃទី14វិច្ឆិកាឆ្នាំ2021គឺជាគម្រប់ខួប4ឆ្នាំនៃការចាប់ខ្លួនអតីតនាយកព័ត៌មានវិទ្យុអសីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនបាទពួកគាត់ទាំងពីរនិងមេធាវីនៅតែបន្តទាមទារឲ្យតុលាការទម្លាក់ចោលការចាប់ប្រកាន់ដើម្បីផ្ដល់យុត្តិធម៌និងសេរីភាពពេញលេញជូនដល់ពួកគាត់ឡើងវិញបាទការទាមទារបែបនេះដោយសារតែរយៈពេល4ឆ្នាំមកនេះតុលាការគ្មានភស្តុតាងគ្រប់គ្រាន់ដើម្បីបង្ហាញពីទោសកំហុសរបស់អ្នកទាំងពីរឡើយក៏ប៉ុន្តែតុលាការនៅតែបន្តរក្សាបទចោទប្រកាន់លើអ្នកទាំងពីរដដែលបានលោកលានបានស្ដាប់សេចក្តីរាយការណ៍ពឹស្ដារអំពីរឿងនេះនៅព្រឹកស្អែកបាទតកតងនឹងស្ថានភាពដោះលែងអ្នកជាប់ឃុំនេះដែរតុលាការខេត្តកំពង់ស្ពឺសម្រេចដោះលែងមេឃុំជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិនៅឃុំត្រែងទយើងអ្នកស្រីកឹមតុលាចេញពីពន្ធនាគារហើយនៅថ្ងៃទី13ខែវិច្ឆិកានេះអ្នកស្រីត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីថ្ងៃទី23ខែកក្កដាពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសឧក្រិដ្ឋជាអាតដោយសារតែអ្នកស្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិមួយចំនួនទៀតជួបជុំគ្នាបរិភោគនំបញ្ចុកនិងបង្ហោះសារគាំទ្រលោកកម្មសខានិងលោកសំណាស៊ីថាជាមនុស្សតែមួយព្រមទាំងបង្ហោះសារគាំទ្រដំណើរមេតិភូមិនិវត្តរបស់លោកសំណាស៊ីកាលពីឆ្នាំ2019បាទជាមួយគ្នាដែរករណីបាទសូមក្រឡេកមើលទៅលើក្រឡេកទៅមើលស្ថានភាពជំងឺ COVID-19 វិញម្ដងបាទករណីស្លាប់ដោយសារតែជំងឺ COVID-19 បានកើនឡើងដល់ជិត 2,900 អ្នកហើយក្រោយពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់នៅក្នុងនោះមាន3អ្នកមិនបានចាក់វ៉ាក់សាំងបាទចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន60អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលពីលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬក៏ហៅថា Rapid Test នោះទេ
บาดเกิดตรมประทายตีดับใบบิจิกากามุชีเมเนะการจุ่มือกวิดดับประมวลเจ็ดมวยแสนปีเมินเนี่ยขนมนุ่นเนี่ยเจียสัสบอยเมียนเจียงมวยแสนมวยเมินเนี่ยบาดกระสู้สกาพิบาประกาศทางเกิดตรมทายตีดับปีบิจิกามาสลมังรถทาพิบาบันจับบาสังจูดอปจิปรสได้กรุปอายุบานประมาณดับเลียนเนี่ยสำหรับดอกตีมวยหนึ่งเชียงประมวลเลียนประมวยแสนเนี่ยสำหรับดอกตีปีจำนายกุมารหนึ่งยุบจนดาลเมียนอายุปีประมวยชนามตลอดดับประปีชนามเวงกระสู้มันเจ้าท้าบันจับบาสังบานเชียงใบเลียนประปีแสนเนี่ยขนมจำนอมเนี่ยได้เตรียมจับบาสังสรุปบุญเลียนเนี่ยบาดแปะป้อนหนึ่งสถานการณ์นโยบายกระนาปะดาวบ่มร้องจบชั่วบอชนาทเตรียมโจลประกวดประเจในโครงการบอชนาทในปีขันบุรีได้บาดสถาปนึกกระนาปะไปดวงจิตอ่างท้ากาดากระซูมฮาปตีสำหรับมันจบบัญชีเอากระนาปะระบบลูกตามกราวฮัดพอลกับโฮชโกสนามเบตไอระบบแนวความโตรคือจากาโฮชโกปีในเตวิธีจับปั๊บสไลปีกระนาปะในยุบายบาดมนตรีจอนกระปูกระซูมฮาปตีอ่างท้ากระซูมบาดอ่านวัดตรมเต้าตามจับปั๊บดอยขมิ้นกาหรืออังนินเนียกาในยุบายนามวยลอยบาดลูกในเนี่ยก่อนหนึ่งบานสตาร์ฟเสกได้เรียกการพิสดาอัมพีเรื่องนี้ในประสายได้